នេះជាជំទីមេត្រីសម្រាប់បព័នដែលមាននៅពេលនេះពាក់ព័ន្ធទៅនឹងតារាជំនាញស្រីល្បីឈ្មោះរបស់អាមេរិកគឺ Billie Eilish ដែលសម្ដែងบทសម្ភិ ষ មួយនៅពេលថ្មីៗនេះបានបានបញ្ហាកាឈឺចាប់នៅពេលដែលត្រូវបានអ្នកលេងបណ្ដាញសង្គមអ៊ីនធឺណិតនោះវីប្រហាឥតឈប់ឈរទៅលើរូបរាងកាយរបស់នាង តារាចម្រៀងស្រីល្បីឈ្មោះរបស់អាមេរិកមេចាំបាទ No Times <imit> To Die គឺ Billie Eilish ត្រូវបានអ្នកលេងបណ្ដាញសង្គមពេបជ្រីចិញ្ចើនអិតឈប់ឈោពីរុករាងកាយរបស់នាងក្នុងថ្មីថ្មីនេះនាងបានបញ្ចេញការខឹងសម្បាចំពោះអ្នកដែលរិះគន់ទៅលើរុករាងកាយរបស់នាងនោះនេះបាទតាមការចេញផ្សាយរបស់សាមប៉ាដាមីន International News នៅថ្ងៃទី22ខែមិថុនាឆ្នាំ2023 នៅក្នុងបាតសម្ភិសមួយនេះពេលថ្មីៗនេះតារាជំរៀងរូបនេះបាននិយាយថាវាពិបាកណាស់និយាយតាមត្រង់ទៅគ្មាននរណាម្នាក់អាចនិយាយអ្វីអំពីរាងកាយរបស់ខ្ញុំទេ។ខ្ញុំក៏គិតដែរថាប្រសិនបើខ្ញុំនៅក្មេងហើយណែនាំតាមបណ្ដាញអ៊ីនធឺណិតនិយាយអំពីខ្ញុំពីរបៀបដែលពួកគេធ្វើឲ្យលើយនេះនៅពេលខ្ញុំមានអាយុ11ឆ្នាំខ្ញុំគិតថាខ្ញុំនឹងមិនអាចនឹងមានជីវិតទេនិយាយដោយស្មោះត្រង់ក្នុងនោះនាងក៏បានសង្កត់ធ្ងន់ដែរថាការរីក ពីរုပ်រាងកាយរបស់នាងតាមបណ្ដាញសង្គមគឺពិតជាប៉ះពាល់ដល់រုပ်នាងជាខ្លាំងជាពិសេសធ្វើឲ្យនាងមានអារម្មណ៍ថាឈឺចាប់តារាចម្រៀងម្ចាស់បទ No Time To Die បានប្រាប់ទស្សនិកជនថានាងប្រៀបបានទៅនឹងបរោះខ្លាំងនិងជាខ្មែងប្រុសស្ទើរតែពេញមួយជីវិតរបស់នាងទៅហើយយ៉ាងណាមិញការពីពេលថ្មីថ្មីនេះនាងបានរកឃើញថានាងក៏ជាមនុស្សស្រីដែលមានភាពសិចស៊ីឲ្យនាងក៏គូអោយស្រឡាញ់ដោយមនុស្សទូទៅដែរ អ <Gã> ្នកឫគុណតាមបណ្ដាញអ៊ីនធឺណិតពិចារណាបាននិយាយថានាងតែងខ្លួនដោយមនុស្សប្រុសឲ្យមានរូបរាងធាត់ជាដើមតែយ៉ាងណានាងប្រាប់ថាក្រ োন តែធ្វើអ្វីជាខ្លួនឯងប៉ុណ្ណោះ